ចំណែកឯវិញ្ញាសាអានវិញយើងធ្វើការអានអត្ថបទដែលគេផ្ដល់ឲ្យធ្វើការវិភាគថាតើការសន្ទនាទាំងនេះកំពុងតែនិយាយអំពីអ្វីចំណែកឯវិញ្ញាសាអានវិញយើងធ្វើការអានអត្ថបទដែលគេផ្ដល់ឲ្យធ្វើការវិភាគនឹងជ្រើសរើសចម្លើយដែលគ្មានឬមួយក៏ខុសពីខ្លឹមសាររបស់អត្ថបទអញ្ចឹងមានន័យថាម៉េចចម្លាក់អត្ថបទគេទៅសេមកបែបនេះអញ្ចឹងជម្រើសមានអត្ថបទអញ្ចឹងយើងរអរណារអអាចខុសនឹងអត្ថបទយើងលែងរអចម្លើយដែលត្រូវទេដែរអញ
여러분은 무엇에 대해 말하고 있습니까? 보기와 같이 알맞은 것을 고르십시오. 보기. 누구예요? 이 사람은 형이고 이 사람은 동생이에요. 자, 저는 보면 인사 스답 메리엔 របស់ យើង យើង មើល ចាប់ ពី លំហាត់ លេខ ទី 11 ទៅ ដល់ លំហាត់ លេខ ទី 14 ជីមុន សាន គេ ឲ្យ យើង ធ្វើ អី ដែរ ថាមើល មួសេ ទេ មារា គុយសិនីកា ភូគីវ៉ា ខាត់ឈី អាលម៉ា ជឹង អូស៊ើ គូរុស៊ីប쇼 គេស៊ើ ថា តា អត្តបត នេះ អត្តបត សន្ទនា នេះ កំពុង តា និយាយ អំពី អ្វី គេ ឲ្យ យើង ជ្រើសរើស ចម្លើយ ដែល ត្រឹម ត្រូវ ដោយ យោង ទៅ តាម ឧទាហរណ៍ តោះ ឥឡូវ យើង ចូល ទៅ មើល ភូគី ទាំង អស់ គ្នា ភូគី누구예요? 섬놈 뭐네? 형 아직 못 봤네. 하, 네, 나게 넌. 쟤 나 곧 만찰 담아. 이 사람은 형이고, 이 사람은 동생이에요. 뭐네? 니그 뻥프로. 리아 뭐네? 니그 지, 그 집. 어, 쟤 형 뭐네? 하, 아직 뻥프로. 섬랍 만우 뻥하유 네. 쟤 동생 형 못 봤네. 답. 어, 쟤 당 어기 안 답. 선단이네. 니그 뻥 피사. 그네 비 아이 네. 띠 모이 가족 그루사. 어, 아, 답. 니 미안 대통 그루사. 미안. 삐. 다 형 하는 동생 삐. 건 늙삐. 니 아, 영 등. 아, 답. 니 대통 능. 이게 가족 바라. 다 봐. 영 아, 쟤 봐. 영 뭐 좀 럽생. 니 띠. 삐. 친구. 땅 어, 아, 답. 니 미안 대통 능. 맷 폐. 어, 때. 띠. 바이. 성생 님. 거. 나이. 띠. 본. 부모 님. 거. 나이. 정. 좀 나. 다. 다. 그. 렉. 렉. 모이. 가족. 11번. 몇 시에 학교에 가요? 10시에 가요. 다래យើងចូលទៅមើលសំណួរលេខទី 11 របស់យើង. 남자 គាត់បានសួរថាម៉េចទៅ? 몇 시에 학교에 가요? តើអ្នកទៅសាលាម៉ោងប៉ុន្មាន?យោចាគាត់បានឆ្លើយថា 10시에 가요. ខ្ញុំទៅម៉ោងទៅម៉ោង 11. តោះអត្ថបទយើងកំពុងនិយាយពីអី? ទី 1 시간 ពេលវេលា. អត់ហើយអត្ថបទយើងមាននិយាយតាក់ទងនឹងពេលវេលាអត់មាន. សំណួរ គេ សួរ ចេញ មក មក យ៉ាស៊ី ម៉ោង ប្រហែល គេ សួរ រំ ម៉ោង ដល់ ពេល ឆ្លើយ គេ ឆ្លើយ អី គេ ឆ្លើយ ប្រាប់ ម៉ោង ទៀត យ៉ាស៊ី អញ្ចឹង ទី 1 គឺ ជា ចម្លើយ តាម តើ បាត់ ទៅ ហើយ ទី 2 ណ៎ ចា អត្តបទ យក អត់ មាន និយាយ តទៅ នឹង ថ្ងៃ ខែ ឆ្នាំ អី ទេ ទី 3 ណ៎ អាយុ ក៏ អត់ មាន ដែរ ទី 4 ជូសូ ក៏ អត់ មាន ដែរ អញ្ចឹង ចម្លើយ ដែល តាម ត្រូវ គឺ ចម្លើយ លេខ លេខ 1 시간 12번 민수 씨 요즘도 수영해요? 네. 그리고 테니스도 배우고 있어요. 여자들 말씀 놀랬지 민수 씨 요즘도 수영해요? 민수 삽ថ្ងៃ នៅ 하이탁대. 그럼 뭐 하이탁대. 쟁 남자가 반 차이 타마이. 네. 네 타마맛. 네 타이 1 맛. 쟁 반 내 타이 게 꽌 នៅ 하이대. 그리고 테니스도 배우고 있어요. ហើយខ្ញុំក៏កំពុងតែគេរៀនលេងវាយเทนนิสផងដែរអញ្ចឹងទាំងអស់គ្នាអត្តបទនេះគេកំពុងតែនិយាយអំពីអ្វីទី 1 ទាំងអស់គ្នាតាក់តងនឹងឆាងសូវទាំងអស់គ្នាអត្តបទបែបហ្នឹងគាត់មានបានយល់ថាគាត់លេងទៅគាត់ទៅទីនេះគាត់លេងនៅទីនេះអីអត់មានទេទី 2 ឧនដងកីឡា ទាំងអស់គ្នាកីឡាឬមកកាហាត់ប្រាណហ្នឹងអត្តបទរបស់យើងមាននិយាយតាក់តងនៃគេកីឡាឬមកកាហាត់ប្រាណហ្នឹងឯងមានស៊ូយ៉ងហេអូเทนนิสភេវគួយសៃអូសតាក់តងនៃគេកីឡាទាំងអស់ ចាំ ទី 2 គឺជាចម្លើយត្រឹមត្រូវបាត់ទៅហើយទី 3 អ៊ឹមស៊ីកអត់មានតាក់តងសោះទី 4 ជីកអប់ក៏អត់មានតាក់តងដែរចាំចម្លើយដែលត្រឹមត្រូវគឺលេខ 2 13번 마리 씨 고향은 지금 겨울이에요? 아니요. 여름이에요. យើងចូលទៅមើលសំណួរទី 13 ទាំងអស់គ្នា 마리 씨 고향은 지금 겨울이에요.
ចឹងអស់ហេកូយ៉ាងកូយ៉ាងបបប្រែថាឯគេស្រុកកំណើតណាចឹងគេសួរថាម៉េចស្រុកកំណើតម៉ារីឥឡូវគឺខែរងាមែន chăng miền hạ sọ quạt ở lại cái bông ta ta chẹt cho ta chẹt rồi đâu rồi nghe mến do cha của quạt bán hàng hàm mấy anh yêu ở té do rửa mèo ở lại cứ rồi đợi cái đai đôi mua cả khai cái đai chăng tặng ông hiện ăn tập bật bao nhiêu kê này giờ âm pi yo e lệ tìm mối thằng ấy ở miền té tìm pi na ra miền vậy đã toang đang bật té hè cái miền vậy đã toang đang khổ giang mèn bên ta miền bị chẹt thập bật té na chăng tìm pi cứ vẫn ăn tục viên mà lại ទី 3 យ៉ហែងដំណើរកំសាន្តអត់មាននិយាយថាទៅណាទៅណីទេទី 4 ខេចោគឺជាចម្លើយដែរដែលត្រឹមត្រូវពីព្រោះអីយ៉រឿមខ្យល់ពាក្យកលឹះអននេះសត្វតបច្ចៈថាអីគេអត្តបទនេះនិយាយតាក់ទងនឹងរដូវកាលទី 4 យ៉គឺជាចម្លើយដែរដែលត្រឹមត្រូវ 14번 은행이 어디에 있어요? 저 커피숍 뒤에 있어요. Nhưng cho tầm mơ xong nụ lệch thì đọc buồn đằng áo khả nế. Ơn hay nghe ở đây sẽ ta thử nế kia miên nà gài nà đáy. Nắm chắc còn bán cho này thầm mấy. Cho coffee shop thì sẽ có nên ha. Nơi khẳng kào cả hàng cà phê nụ. Cho miên thật tì nụ nế. Chẳng ta áp tập bật bao nhiêu của bốn tay để dòm bìa vậy. Tì mùi chi mì. Tầng áo khi áp tập bật những miên dễ ta. Ta nè cho chật ấy. Khi nhóm cho chật thuở này cho chật thuở này. Tại đâu nên chùm nóng chùm nối chất miên này ọt miên sọc. ទី 2 យ៉ាងសុខការណាត់ជួបរួមកកាសន្យាក៏អត់មានដែរទី 3 វិធី យើងមកថាម៉េចទីតាំងរួមកទិសដៅគោដៅចឹងទាំងអស់គ្នាកន្លែងនេះអត្តបទយើងរបស់យើងមាននិយាយតាក់ទងទីតាំងទិសដៅអីមានសំណួរចេញមក RDA សើយគឺសួររត់អីគេទីតាំងមួយចម្លើយគេនិយាយថាម៉េចនៅខាងក្រៅហាងកាហ្វេនោះក៏និយាយគេតាក់ទងនឹងទីតាំងដែរ coffee shop ទី អី មានហើយនិយាយតាក់ទងទីដែរអញ្ចឹងអត្តបទស្ដាប់របស់យើងគឺតាក់ទងនៃគេវិធីទាំងអស់ chẳng tìm bốn khó chậm lại đã tầng ta cứ lệch bày chẳng chẳng ngon hiện là dân chập đam chô vì nhớ xa an tầng ngon khía vì nhớ xa an dân chỉ đồng bốn dân nâng mơ chập bì lệch tì xài sắp đó lệch tì xài sắp bí thá mơ yếu của mặt chi an nâng có sức khổ rưu xịp chiều cái dân ai ao dân an ở tập bọt hai chờ ra chậm lại đai mình trầm đời tầng ngon khía mặt chi an nâng gọt mẹ thăm bần trầm trầu bởi xanh chỉ mặt nâng gọt mẹ hẹn trầm trầu chẳng nếu như bạch chạy ai bạch chạy tiết nè bây giờ nhà tự ông hiện đó sẽ ra vì như sao xôm cùng bệnh an sầm nửa ta cái cho người dân thừa với cái cho người dân chơi ra chậm lại bẹp nè giá ngày là dân chập đám trôi mà mời làm hạ lệ tia sai sập tự ông khné tự ông khi mà mời anh ấy đôi chia sầm bột chẳng thế sầm bột ai chia sầm bột rồi phơi ai chia sầm bột làn cống chẳng dân mà mời sầm bột bao dương thằng ngày khang ngày nào chết y chon sập chia nhon over oil chín năm pi pon đập bầm pi hai bầm ngày 5 tầng ông hiếp bà tam sử bột nâng cứ thua đầm nà pina tên nà đáy Busan bà tỏa mắc kê nạp bruyên tớ Seoul chăng sử bột nâng cua tài chanh đầm nà pi Busan tớ tì krong Seoul lây chăng tầng ông hiếp mơ khẳng sản nàm đáy kê miên đầy kê miên kê nạp chil hô cha khu e sọc chăng miên hà mếch kê lái ní cư kê lái tì tăng côi bọc cốt ná tì tăng côi bọc cốt yô gươm cứ sầm nà lời kê đầm lại đầm lại cái đầm lại sập bột nâng cứ đầm lại mà nãy Oman Kuchanon chẳng miên thật đầm lại sập bột nâng cứ pram mơn bầm buồn bòn bòn nâ ok à lớn nâ cứ chia khlâm xá nây sập bột bò dưới à lời dương tầm mơ chùm lại bò dương dương rô ạc khó nâ tầng ông hiếp chám dương rô chùm lại đại khó tí mùi phú xanh nâ rô khẩm nì nà cái chẳng mà nâ sập bột nâng cứ thua đầm nà bì tàu phú xanh tầng ông hiếp sập bột nâng cứ thua đầm nà tàu phú xanh mến ở đây thua đầm nà bì bù sáng tới Seoul thì mỗi cái chi chậm lại đại dưỡng cập phong để xoay đọc bật là hai bì bù ấy việc khó chú mới nâng ạc tập bật đàm ạc tập bật đàm cái chanh bì bù sáng tại thì mỗi bài chuyện nghĩa thua đầm nà tới bù sáng mình chẳng tìm mỗi khó bật là hai tại bởi này tầng ông hình kết thảo ôi xưa rồi mấy chạp mấy nhưng tầm mơ chùm rập xe nằm bay bì chạy thì bì phiêu nâng ô man khu cho nôn ý mì đà đầm lại xâm bót cư miên đầm lại bàm buồn mơn bàm buồn bọ đầm lại sầm bớt cứ miên đầm lại pram mơn pram buồn bòn bòn chứ đâu hết sầm bớt riêng bắt chỉ miên đầm lại pram mơn pram buồn bòn bòn bật mèn ở bật mèn chứ trâu mới ăn tập bớt thứ bảy à chim áo hộp xía chuột ba hàm nhí đà chân đầm ná đầm mang pram buồn prạc thứ ngon hết mơ sầm bớt bao nhiêu chân đầm ná mang buồn mèn ở mèn thứ bốn oval oire khi chà rư thầm nhí đà ngày pram khai u sập hết chỉ rộp lửng
ថ្ងៃចេញដំណើរថ្ងៃណាថ្ងៃ5ខែ5ចាំទី3ទី4ទី2គឺជាចំណុចដែលត្រឹមត្រូវចំណុចមួយគឺជាចំណុចដែលត្រឹមត្រូវចាឥឡូវយើងចូលទៅមើលលំហាត់លេខទី31ចាចឹងអស់គ្នាអត្ថបទនេះដូចអ្នកអរគ្នាបានឃើញវាដូចជាកាយគេការកត់ត្រាឲ្យមួយ ដើម្បីឲ្យអ្នកណាគេអានចឹងនេះគឺជាអត្ថបទកត់ត្រាផ្ញើពាក្យសម្ដីបែបខ្លីៗឥឡូវយើងចូលទៅមើលអត្ថបទរបស់យើងទាំងអស់គ្នាមីអងឈីអូខេប្រហែលជាយើងអាចបកថាអ្នកនេះមីអងនៅមើលគាត់ផ្ញើទៅចំពោះអ្នកនេះមីអងឆេឈិងគូកាហ្វេសាយវ៉ាស៊ីមីដាមិត្តរបស់ខ្ញុំនឹងឯងគាត់បានមកក្រុមហ៊ុនអូនរិនឈិងគូវ៉ាឆំស៊ីមឺមកគឺគេអូគាត់និយាយថាម៉េចថ្ងៃនេះខ្ញុំនឹងញ៉ាំអាហារថ្ងៃត្រង់ជាមួយនឹង
ឲ្យបានឆ្ងាញ់បន្ទាប់មកខាងក្រុមក៏ដាក់ថា make sumi sumi ប្រហែលជាឈ្មោះអ្នកដែលសរសេរសម្បត្តិហ្នឹងហើយឬមកក៏សរសេរកដាស់កដាស់កត់ត្រាហ្នឹងហើយឥឡូវយើងចូលទៅមើលសំណួររបស់យើងគេឲ្យយើងជ្រើសរើសចំណុចដែលខុសណាទី1 sumi shika memory sosumida sumi បានសរសេរសម្បត្តិ note ក៏ដូចជាខ្សែខ្លីខ្លីនោះតុកទាំងអស់គ្នាអត្តបទរបស់យើងខាងក្រោមគេដាក់ឈ្មោះស៊ូមីមានថាស៊ូមីគឺជាអ្នកសរសេរមែនអត់មែនអញ្ចឹងទី1ត្រូវជាមួយនឹងអត្តបទយើងអត់មើលវាទេទី2ស៊ូមីឈីណានឈីងគូរីម៉ាណាំនីដាស៊ូមីគាត់ទៅជួបមិត្តភក្តិទាំងអស់គ្នាអត្តបទហ្នឹងស៊ូមីមើលទៅគាត់ទៅជួបមិត្តភក្តិគាត់មែនអត់តើគាត់និយាយថាម៉េចថ្ងៃនេះខ្ញុំនឹងញ៉ាំអាហារថ្ងៃត្រង់ជាមួយមិត្តភក្តិមានន័យថាម៉េចគាត់ប្រកាសជាទៅជួបមិត្តភក្តិគាត់ហើយអញ្ចឹងទី2គឺត្រូវជាមួយអត្តបទទៀតហើយតែមិនមែនជាចំណាយដែលយើងចង់បានទេទី3 Sumi Shie Chimuga Hoesai Wasmida មិត្តរបស់ Sumi នឹងឯងគាត់បានមកក្រុមហ៊ុនមិត្តគាត់បានមកមែនអត់បានមកមែនអត្តបទរបស់យើងគាត់បាននិយាយថាមិត្ត Che Chimuga Hoesai Wasbasai អញ្ចឹងមិត្តគាត់បានមកមែនអញ្ចឹងទី3ត្រូវជាមួយអត្តបទទៀតហើយទី4 Sumi Shinen Miyoung Shiwa Chomshimul Mokkul Gomnida Sumi នឹងញ៉ាំអាហារថ្ងៃត្រង់ជាមួយ Miyoung តោះអត្តបទរបស់យើងថ្ងៃហ្នឹងស៊ូមីគាត់បានញ៉ាំអាហារថ្ងៃត្រង់ជាមួយមីយ៉ងឯងអត់ទេគាត់ញ៉ាំអាហារថ្ងៃត្រង់ជាមួយនឹងមិត្តភក្តិគាត់គាត់និយាយថាម៉េចអូនរឿន친구와점심을먹을게요ចឹងមកឃ្លាហ្នឹងអាចបញ្ជាក់បានថាទី4គឺជាចម្លើយដែលខុសនឹងអត្តបទតែជាចម្លើយដែលយើងចង់បានចឹងទី4គឺជាចម្លើយដែរដែលត្រឹមត្រូវចាឥឡូវយើងចូលទៅមើលលំហាត់លេខទី42ទាំងអស់គ្នាលំហាត់ទី42យើងមកមើលដំបូងគេដាក់ឯគេសាវលអូខេសាវលខែមេសារួមកខែ4ឆាក់កឿនអឺម៉ាខ្វេឆាក់តាឆាក់តាយើងបកប្រែថាម៉េចតូចអឺម៉ាខ្វេមានថាការប្រគំតន្ត្រីអញ្ចឹងអញ្ចឹងយើងបកមកឃ្លាហ្នឹងយើងបកថាម៉េចការបង្ការប្រគំតន្ត្រីខ្នាតតូចអញ្ចឹងអត្តន័យរបស់គេនៅខាងក្រោមមានដូចជាអីខ្លះអ៊ីស៊ីអ៊ីស៊ីគេសំដៅដល់ពេលវេលាពេលវេលាថ្ងៃខែម៉ោងអីគឺនៅក្នុងនឹងទាំងអស់ណានៅពេលគេដាក់ប្រើពាក្យអ៊ីស៊ីអ៊ីលអ៊ីលថ្ងៃកន្លែងហ្នឹងយើងបើយើងប្របាយពាក្យអ៊ីលអ៊ីលថ្ងៃស៊ីស៊ីគេសំដៅដល់ស៊ីកានអញ្ចឹងពីនឹងបុកចូលគ្នាក្នុងហ្នឹងមានទាំងថ្ងៃខែហើយមានទាំងពេលវេលាក្នុងហ្នឹងទៀតអូខេយើងមើលថ្ងៃខែរបស់គេអូវ៉ាយអ៊ីស៊ីអ៊ីលចាំជាគេចាំថ្ងៃគេធូរយកអ៊ីលមានថាម៉េចនៅថ្ងៃទី20ខែ5ថ្ងៃសៅរ៍ទៅដល់ថ្ងៃទីប្រហែលអ៊ីស៊ីអ៊ីលអ៊ីលយូអ៊ីលអញ្ចឹងបើមកកញ្ចក់អ៊ីលហ្នឹងមានថាអ៊ីលយូអ៊ីលហើយអញ្ចឹងពីថ្ងៃ20ថ្ងៃសៅរ៍ដល់ថ្ងៃទី21ថ្ងៃអាទិត្យវេលាមកអូហូអូហូមានថាម៉េចអ្នកទាំងអស់គ្នាពេលរសៀលវេលាមកអូហូយកសោស៊ីពុថោយកដល់ស៊ីកាជីចាំមានថាម៉េចពីម៉ោង6រហូតដល់ម៉ោង8ឆាងសូទីតាំងនៅណាណាអ្នកទាំងអស់គ្នាហានឺខុងវ៉ាន់សួនមេឃទាំងអស់គ្នាហានឺហានឺយើងបកថាមេឃខុងវ៉ាន់ខុងវ៉ាន់សួនអញ្ចឹងយើងបកមកសួនមេឃឬមកអូសៀនមេឃជាដើមបន្តមកខាងក្រោមគេមានដាក់ពីរប្រឡោះទូចទូចទៀតគេដាក់ថាម៉េចណូរ៉េច្រៀងដោយកន្លែងហ្នឹងយើងដាក់ថាចម្រៀងដោយឬមកក៏ច្រៀងដោយគីមយ៉ងស៊ូតារាចម្រៀងរបស់គេណាគីតាគីតាមានថាគីតាគីតាដោយអ្នកណាគេអ៊ីសូយ៉ងនេះគឺឈ្មោះមនុស្សណាគីមយ៉ងស៊ូអ៊ីសូយ៉ងគឺសុទ្ធតែឈ្មោះមនុស្សចឹងតែអង្គនេះដូចជាខិតតបានខិតតបានបែបប្រគំតន្ត្រីគេចែកចាយឲ្យអ្នកគ្រប់គ្នាមើលថាឥឡូវគេមានប្រគំតន្ត្រីថ្ងៃនេះថ្ងៃនេះអ្នកណាគេជាអ្នកច្រៀងអ្នកណាគេអ្នកលេងហ្គីតាជាដើមណាឥឡូវយើងចូលទៅមើលជំរើសចម្លើយរបស់យើងទាំងអស់គ្នាតាជំរើសមួយណាគេជាចម្លើយដែលត្រឹមត្រូវទី1អឺម៉ាក់ហ្វេនឺនជូម៉ារ៉េហាននីដាការប្រគំតន្ត្រីគឺធ្វើនៅចុងសប្តាហ៍ទាំងអស់គ្នាមើលជំរើសចម្លើយរបស់យើងការប្រគំតន្ត្រីគេធ្វើថ្ងៃណា
ថ្ងៃសៅរ៍រហូតដល់ថ្ងៃទី20មួយថ្ងៃអាទិត្យដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យធូយូអ៊ីលយូអ៊ីលសតាជាគេជុំមកដល់អញ្ចឹងទី1ត្រូវជាមួយអត្តបទតែមិនមែនជាចំណែកដែលយើងចង់បាននោះទេទី2អឺម៉ាក់វ៉េណឺនហានឺខុងវ៉នេសហាមីដាការប្រកបតន្ត្រីគឺធ្វើនៅសួនមេឃឬមកក៏ ocean មេឃដល់ថ្ងៃការប្រកបតន្ត្រីប៉តិធ្វើនៅនឹងមែនអត់មែនឆាងសូនៅឲ្យឆាងសូគេថាម៉េចហានឺខុងវ៉នណាទី3 음악회는저녁8시에끝납니다가끔은트라이크잡는마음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 8시에끝납니다가끔은트라이크잡는마
Lee So Young គាត់ នឹង ធ្វើ ការ ច្រៀង ចម្រៀង នៅ ក្នុង ការ ប្រគំ តន្ត្រី នោះ ទាំង អស់ គ្នា មើល អត្ថបទ យើង ម្ដង ទៀត គេ ដាក់ ថា ម៉េច Nore ច្រៀង ដល់ អ្នក ណា គេ Kim Young Soo តែ guitar អ្នក លេង guitar អ្នក ណា គេ Lee So Young ចឹង ទី 4 ខុស ជាមួយ នឹង អត្ថបទ តែ ជា ចម្លើយ ដែល យើង ចង់ បាន ទី 4 គឺ ជា ចម្លើយ ដែរ ដែល ត្រឹម ត្រូវ ចាស់ អញ្ចឹង អត្ថបទ របស់ យើង គឺ ជា ចម្លើយ ដែល ត្រឹម ត្រូវ គឺ ចម្លើយ លេខ 4 ចឹង ទាំង អស់ គ្នា ថ្ងៃ នេះ ចំពោះ វិញ្ញាសា ស្ដាប់ ពួកយើងបានធ្វើការស្ដាប់ហើយវិភាគថាតើការសន្ទនាទាំងនេះកំពុងតែនិយាយអំពីអ្វីដោយយើងអីទេធ្វើការសង្កេតក៏ដូចជាចាប់យកពាក្យគន្លឹះសំខាន់ៗដែលមាននៅក្នុងការសន្ទនាបើជាឡើងវិញអ្នកទាំងអស់គ្នាតាមពិតដើម្បីពង្រឹងសមត្ថភាពស្ដាប់របស់យើងមានតែការស្ដាប់ហើយស្ដាប់ទៀតដោះស្រាយវិញ្ញាសាហើយដោះស្រាយវិញ្ញាសាទៀតទៅជាអីគេវិធីសាស្ត្រដ៏ល្អបំផុតចឹងតែទាំងអស់គ្នាចំពោះវិញ្ញាសាស្ដាប់ថ្ងៃនេះមានរឿងខ្
ចំពោះបច្ចៈផងដែរអត្ថបទខ្លីៗដែលយើងបានរៀនជាមួយគ្នាក្នុងថ្ងៃនេះ នៅក្នុងវិញ្ញាសាមុនៗគឺសុទ្ធសឹងតែជាអត្ថបទបែបផ្សព្វផ្សាយលក្ខណៈផ្សព្វផ្សាយដែលអ្នកទាំងអស់គ្នាអាចរកមើលឃើញផ្ទាល់ជាក់ស្ដែងនៅប្រទេសកូរ៉េអញ្ចឹងអាស្រ័យហេតុនេះខ្ញុំសង្ឃឹមថាអ្វីដែលយើងរៀនជាមួយគ្នាគឺអាចជួយឲ្យអ្នកទាំងអស់គ្នាស្គាល់ក៏ដូចជាយល់ដឹងអំពីអត្ថបទប្រភេទផ្សព្វផ្សាយរបស់កូរ៉េឲ្យបានកាន់តែច្រើនអញ្ចឹង ទីមទីឲ្យអ្នកទាំងអស់គ្នាមើលឲ្យលម្អិតតើចំណុចខ្លីៗហ្នឹងមួយណាគឺជាចម្លើយដែលយើងកំពុងស្វែងរកអញ្ចឹងទាំងអស់គ្នាតាមប៉ាត់អត្ថបទបែបខ្លីៗអញ្ចឹងដើម្បីដោះស្រាយវាឲ្យបានលឿនណាយកចម្រើសចម្លើយម្ដងមួយម្ដងមួយមើលផ្ទាល់ផ្ទាល់មកឧទាហរណ៍ទី1គេនិយាយថាម៉េចមើលអត្ថបទភ្លាមទី2គេនិយាយថាម៉េចមើលអត្ថបទវាធ្វើបែបនេះយើងដោះស្រាយលំហាត់បានលឿនហើយបានច្បាស់ទៀតពីព្រោះអត្ថបទបែបហ្នឹងគ
ប្រសាដែរចាអញ្ចឹងទាំងអស់គ្នាមេរៀនរបស់យើងនាងខ្ញុំសូមបញ្ចប់តាមនេះនាងខ្ញុំសាងណៃហួយសូមអរគុណសូមជម្រាបលា